អញ្ចឹងពីដើមហ្នឹងវាទៅផ្សេងគ្នាណាបងប្អូនគ្នាបាទអានេះខ្ញុំបញ្ជាក់បងប្អូនម្ដងទៀតបាទសាប់វា220វ៉ាត់ហើយនឹងសង់160វ៉ាត់2 channel ខ្ញុំសាកងាយមិញគឺសំឡេងបុកប៉ះគឺធ្ងន់ល្អបងប្អូនគ្នាបាទមិនគួរជឿបាទដឹងអត់ដាក់យកមកណានេះអានេះគឺប្រអប់ពីខាងក្រៅបាទមានមួយសេតទៅហ្មងហើយមាននេះមានគេគេគេមានក្រដាសប្រាប់ពីរបៀបប្រើប្រាស់ណាបាទហើយខ្ញុំប្រើភ្លើងនេះមិញខ្ញុំសាកឲ្យភ្ញៀវគឺខ្ញុំប្រើភ្លើង19វ៉ុល19វ៉ុល20អំពែបាទអ៊ំញាក់សាច់តែម្ដងបាទអត់ដាច់ទេណាឬចង់និយាយថាពេញកម្លាំងរបស់វាហ្មងបាទចាំមកគ្រាប់នេះញាក់តែម្ដងបាទបងប្អូនធ្វើការកំងអាចកំងបាននៅសល់តែ5ដើមទៀតទេ AT ណាបាទដើម25ហើយបើខ្ញុំអត់និយាយរឿងសេវាមិនសួរខ្ញុំទេណា បាទខ្ញុំព្រីហើយបាទជួនកាលខ្ញុំចិត្តខ្ញុំជាខ្មែរដូចគ្នាគឺខ្ញុំពិបាកយករឿងសេវាអីខ្ញុំគឺពិបាកយកបងប្អូនគ្នាបាទហ្នឹងពិបាកយកតែបើថាការចំណេញវាខោចពេកអាហ្នឹងខ្ញុំគិតសេវាតែបើថារឿងនេះខ្ញុំអត់គិតសេវាទេឲ្យរួចខ្លួនតែម្ដងណាបាទពីដើមផ្សេងគ្នាបាទម្ចាស់ផ្សេងគ្នាពីដើមហ្នឹងនេះគឺខ្ញុំតម្លើងហើយមួយបាទអូនេះយកតម្លើងហើយខ្ញុំអឺខ្ញុំដាក់បងប្អូនគឺខ្ញុំដាក់អត់តម្លើងហើយណាដោយសារបងប្អូនយកតម្លើងខ្លួនឯងទៅលោបងប្អូនតម្លើងចាប់ជាប់ទៅអីផ្សេងផ្សេងអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងបងប្អូនយកតម្លើងខ្លួនឯងទៅបាទហើយនៅទៀតណាបងប្អូនគ្នាបាទអត់ទាន់អស់ទេណាសិត K AT សិត K TB MT គឺនៅច្រើនណាសម្រាប់បងប្អូននៅកំងចង់បានបន្តមកឲ្យលេខទូរស័ព្ទខ្ញុំមានទាំងពីរប្រព័ន្ធមានទាំង smart ហើយនិងអឺ mid phone ណា mid ចំពោះ AT ហ្នឹងគឺវាមានកង្ហាលសម្រាប់ជំនួយបើសិនវាក្តៅខ្លាំងគឺវានឹងវិលណាបាទតែយើងបើកជាប់លាប់ទៅគឺវានឹងដំណើរការវិលរហូតចំពោះការធ្វើតេស្តគឺខ្ញុំធ្វើតេស្ត4 10បតបងប្អូនអរគ្នាបាទបាទខ្ញុំដាក់ឲ្យបងប្អូនអរគ្នាបាទខ្ញុំធ្វើតេស្តចោលហ្មងបើកចោល4 10បតបាទបើយ៉ាងតិចក៏5បតដែរធ្វើតេស្តវាបាទខ្ញុំធ្វើតេស្តវាអានេះគឺខ្ញុំប្រើ10 19វ៉ុល20អំពែណាបាទដោយខ្ញុំនេះបាទនេះបាទឌីសែណាបាច់បាទអានេះខ្ញុំចេះតែថតឲ្យបងប្អូនមើលទៅបាទព្រោះនៅសល់តែ5ដើមទៀតគឺអស់ស្តុកហើយបាទសិនបងប្អូនត្រូវការតាក់តងមកហើយឥឡូវយើងធ្វើការកាច់បើកវាមកបាទវានឹងដំណើរការនៅពេលវាក្តៅវាដំណើរការវិលណាបាទតែបើសិនវាអត់វិលទេបាទន័យថាវាអត់តន់ចាំថាវាអត់ក្តៅទេណាបាទកាលណាវាក្តៅវាវិលហើយហាលហ្នឹងបាទប្រើ19វ៉ុលបងប្អូនគ្នាបាទបងប្អូនក៏សួរខ្ញុំថាអាចប្រើបានប្រហែលទឹកបើខ្ញុំសម្រាប់ខ្ញុំខ្ញុំខ្ញុំរីកមិនឲ្យបងប្អូនប្រើពីរទឹកកន្លះតែមួយគ្រាប់បានហើយបាទកុំប្រើធំពេកមិនប្រើធំពេកមកដក3ទឹក4ទឹកណាទេបំភ្លីប៉ុណ្ណឹងយើងប្រើត្រឹម2ទឹកកន្លះបាទ2ទឹកកន្លះ2ទឹកកន្លះបើតាមចិត្តខ្ញុំខ្ញុំឲ្យបងប្អូនប្រើ2ទឹកកន្លះក50មេដែកដប់ក៏បានដែរបាទ2ទឹកកន្លះក50មេដែកដប់ក៏បានដែរតែមួយគ្រាប់បានហើយណាកុំបាច់2ទឹកកន្លះ2គ្រាប់មិនទេបាទតែ2ទឹកកន្លះមេដែកដប់ក50តែមួយគ្រាប់បាទឲ្យបងប្អូនរៀបធុងបើកស្ដាប់ក្នុងបន្ទប់ញ័របាទហើយនឹងអឺបើសិនមកទឹកកន្លះបងប្អូនអាចដាក់បាន2ណាមកទឹកកន្លះមកទឹកកន្លះក38ក30អីដាក់មកគូមកបាទមកទឹកកន្លះតិចសងខាងបងប្អូនតចេញមកអឺ4អូមកបាទធ្វើម៉េចតបាន4អូមណាកុំក្រោមហ្នឹងព្រោះភ្លីនេះបើដាក់4អូមឡើងអាហ្នឹងប្រហែលជាល្អ4អូមល្អហ្មងភ្លីហ្នឹងបើតែក្រោមហ្នឹងលោថាវាក្តៅពេកណាបាទបើជាបើសិនអូមទូចគឺវារត់តែក្តៅកំភ្លីបាទវាតឹងណាបាទបើអូមធំអាហ្នឹងវាធូរអញ្ចឹងត្រឹម4អូមគឺល្អប្រើបាទវាយ4អូមអញ្ចឹងបើមកទឹកកន្លះ មកតែកន្លះប៉ុណ្នេះអូបឡប៉ុណ្នេះណាបងប្អូនគ្នាបាទមិនសួរទេហួសពីរួចហើយបាទដាក់មកគូមកតិចសងខាងមកណាអូបឡហ្នឹងយកជាសងខាងមកបាទដាក់មកគូមកឲ្យដាក់ចេញ4អូមណាបើកទៅបាទ AT អាចរត់រួចណាធានាថាអាចរត់រួចបងបើកទៅបាទហើយខ្ញុំតេស្តជាមួយនឹង sub របស់ខ្ញុំហ្នឹងគឺ2តកន្លះបងរឹងណាបាទសកត់អត់ទៅណាបងរឹងណាស់ហើយកវាទៅ51ទេបាទបើកញាក់ចេះបាទចានេះខ្ញុំកំងចេញពីក្រុមហ៊ុនរោងចក្រផ្ទាល់តែម្ដងលើកហ្នឹងណាបាទអឺ AT 21ហ្នឹងគឺកំងចេញពីរោងចក្របាទចេញពីរោងចក្រមកតែម្ដងហើយអឺ TB ក៏អញ្ចឹងដែរ TB គឺខ្ញុំកំងចេញពីរោងចក្រដែរទៅចេញពីរោងចក្រទាំងអស់ជើងហ្នឹងណាបាទហើយហ្នឹងអឺសត្វខែ3002នេះអានេះក៏ខ្ញុំចេញពីរោងចក្រដែរដែល200ក៏ចេញពីរោងចក្រផ្ទាល់ដែរណាបាទតកំងចេញរោងចក្រឡើងគេផលិតផ្ទាល់ធំហ្មងអត់កំងអត់កំងតាមហាងនេះមុនតូចតូចណាបងប្អូនគ្នាបាទពីមុនខ្ញុំកំងហាងតូចតូចអឺចំពោះហើយសត្វខែនេះវិញគឺខ្ញុំកំងតាមហាងតូចណាបាទហាងតូចតែគុណភាពវាល្អបាទគុណភាពវាល្អល្អតាមຂະຫນាតអូបលើណាបើសិនជាដាក់ធំពេកក៏វាមិនល្អដែរប្រភេទណាក៏ដោយបើសិនបងប្អូនប្រើលើសកម្លាំងវាគឺប្រឈមហានិភ័យបាទហានិភ័យគឺថាការឆេះការអីចឹងណាបាទអាហ្នឹងយើងបើសិនយើងចង់ប្រើបានយូរយើងប្រើតាមស្តង់ដាររបស់វាមកចាំមិនចាំបាច់ប្រើឲ្យលើសកម្លាំងវាទេបាទអញ្ចឹងបងប្អូនគ្នាបាទហើយថ្ងៃស្អែកម៉ោងហ្នឹងបាទម៉ោងហ្នឹងគឺខ្ញុំចេញមក4ណាបាទ4អញ្ចឹងនៅស្អែកទៀតបងប្អូនបាទចង់បានតាក់ទងមកណាបាទនេះគ្រាន់តែជាវីដេអូនៃការធ្វើបទបង្ហាញបន្តិចបន្តួចទេណាបាទបន្តិចបន្តួចសម្រាប់បងប្អូនដែលចង់បានលោថាខ្ញុំបង្ហោះតែម្ដងឲ្យមើលមិនឃើញហើយបងប្អូនចូលមើល channel នោះមួយទៀត channel នេះគឺ channel របស់ខ្ញុំដែរជួនកាលខ្ញុំបង្ហោះវីដេអូនៅលើ channel ចាស់បាទបើ channel ចាស់បង្ហោះ channel ចាស់បង្ហោះរឿងញឹកខ្ញុំចាប់ឡើងបង្ហោះ channel ថ្មីបាទចាំបងប្អូនចូលមើល channel ហ្នឹងហើយជួយ subscribe ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីបាទខ្ញុំបង្ហោះចូល channel មួយទៀតណាបាទខ្ញុំបង្ហោះតាមបងប្អូនគ្នាបាទជួនកាលខ្ញុំបង្ហោះចាស់ខ្ញុំបង្ហោះថ្មីណាផ្លាស់ប្ដូរគ្នាដោយសារយើងអាចបង្ហោះវីដេអូញឹកបានទេណាបាទអញ្ចឹងយើងបង្ហោះផ្លាស់ប្ដូរគ្នាបងប្អូនចូលមើលអាចាស់បានថ្មីក៏បានដែរអឺបងប្អូនចុច subscribe ចុចសញ្ញារូបកណ្ដឹងហ្នឹងដើម្បីមិនដើម្បីពេលខ្ញុំបង្ហោះវីដេអូមានអីវ៉ាន់ថ្មីថ្មីចូលមកបងប្អូនបានឃើញគ្រាន់តែខ្ញុំបង្ហោះចេញទៅបងប្អូននឹងទទួលបានវីដេអូថ្មីមុនគេតែម្ដងសម្រាប់បងប្អូនដែលចុច subscribe ណាបាទហើយអឺភាគច្រើនប្រហែលនេះហ្នឹងគឺបងប្អូនគាត់ chat មកច្រើនគាត់ថាគាត់មើលអត់ឃើញទេឥឡូវមើលមិនឃើញបងប្អូនខ្លះគាត់ sub ចោលគឺខ្លះគាត់ subscribe ហើយអត់ក៏អត់បើកទេអត់បើកទទួលបានវីដេអូថ្មីណាគាត់អត់បើកទេណាអញ្ចឹងគាត់ចុច sub ចោលអញ្ចឹងទៅបាទដល់ពេលខ្ញុំផុសទៅគាត់ថាមើលអត់ឃើញមកអញ្ចឹងណាបាទហ្នឹងអាហ្នឹងខ្ញុំមិនថៃទេបងប្អូនបាទហ្នឹងបងប្អូនអ្នកចុចខ្ញុំអត់ដឹងដែរភាគភាគច្រើនណាអត់មែនភាគតិចណាភាគច្រើនហ្មងដូចថាអ្នកស្គាល់ខ្ញុំច្រើនដូចថា100,000អ្នកអញ្ចឹងអ្នកស្គាល់ខ្ញុំអដល់ពេលអ្នក sub អ្នកផៅរូបកណ្ដឹងហ្នឹងបានតែ1000អ្នកអីចឹងបាទជួនកាលបាន1000អ្នកទេណាបាទហ្នឹងអញ្ចឹងបាទអញ្ចឹងគាត់អត់ចេះបើកបាទពីច្រើនគឺចាស់ចាស់បាទក្មេងៗហ្នឹងក៏ចេះបើកបាទចាស់ចាស់គាត់អត់សូវដឹងបាទកន្លែងហ្នឹងណាបាទអឺជប់នេះគឺមានតែប៉ុណ្្នឹងទេមកនេះបាទអរគុណវីដេអូសូមចប់ត្រឹមហ្នឹងពីចាំជួបគ្នានៅវីដេអូលើក្រោយទៀតណាបាទអរគុណបាទ។